ជំរាបសួរសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងមកបង្ហាញអ្នកទាំងអស់គ្នាពីវិធីនៅក្នុងការដំឡើង Messenger 2នៅលើទូរស័ព្ទតែមួយតោះទៅតាមដានមើលទាំងអស់គ្នាជំហានទី1អ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ Play Store បន្តមកទៀតធ្វើការដំឡើងនៅកម្មវិធី Messenger បន្ទាប់ពីធ្វើការដំឡើងរួចអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ Setting រួចស្វែងរកមើលពាក្យ Advanced Features រួចបើកនៅមុខងារ Duo Messenger ចុចបើកទៅលើពាក្យ Messenger រួចចុចពាក្យ Install បន្តមកទៀតអ្នកទាំងអស់គ្នានឹងទទួលបាននៅកម្មវិធី Messenger មួយទៀតនៅលើទូរស័ព្ទរបស់អ្នកទាំងអស់គ្នាវាបញ្ចូលនៅគណនីទី2របស់អ្នកទាំងអស់គ្នាជាមួយនឹង password ឥឡូវនេះគឺយើងទទួលបាននៅកម្មវិធី Messenger 2នៅលើទូរស័ព្ទតែមួយបើសិនបើទូរស័ព្ទរបស់អ្នកទាំងអស់គ្នា support នៅមុខងារចែកអេក្រង់ជា2យើងអាចប្រើ Messenger 2នេះក្នុងពេលតែមួយបានអរគុណច្រើនចំពោះការតាមដានបាយបាយ